ព័ត៌មានតកតងនឹងវិស័យអប់រំវិញសាលារៀនសវណ្ណភូមិឆ្នាំសិក្សា2020-2021ផ្ដល់ជូនអាហារូបករណ៍ពិសេសសម្រាប់សិស្សលោកខឹមផុនប្រធានប្រតិបត្តិនៃ NTC Group បានឲ្យដឹងថាសម្រាប់ឆ្នាំសិក្សា2020-2021សាលារៀនសវណ្ណភូមិបានផ្ដល់ជូនអាហារូបករណ៍ពិសេសសម្រាប់សិស្សសានុសិស្សទាំងអស់ទាំងសិស្សចាស់និងសិស្សថ្មីដោយទទួលបានការសិក្សាចំនួន 6,000 កន្លែងផ្សេងទៀតផងដែរលោកខឹមផុនបានដឹងថាគោលដៅរបស់សាលារៀនសវណ្ណភូមិបានធ្វើឡើងទាំងការប្រឡងសិស្សពូកែនិងផ្ដល់ជូននូវការសិក្សាចំនួន 6 ខែដែលឥតគិតថ្លៃនេះដោយអគ្គនាយកNTC Group លោកអុកញ៉ាជាធីឡៃសំឡឹងឃើញថាប្រសិនបើមិនបើកឲ្យមានការប្រឡងទទួលបានអាហារូបករណ៍នោះទេគឺសិស្សពូកែមួយចំនួនគាត់អត់មានឱកាសនោះទេ ចឹងគោលដៅដែលយើងបើកអាហារូបករណ៍សិស្សពូកែនេះយើងចង់ផ្តល់ឱកាសឲ្យសិស្សពូកែហ្នឹងគាត់មានឱកាសក្នុងការប្រឡងប៉ុន្តែយើងប្រឡងតាមប្រព័ន្ធអនឡាញទេឲ្យមានឱកាសក្នុងការប្រឡងជាមួយសវណ្ណភូមិហើយគាត់ទទួលបានអាហារូបករណ៍សិស្សពូកែរបស់យើងលេខ1យើងឲ្យអាហារូបករណ៍ 100% មានថាយើងបើសិនបើមកប៉ាសិស្សសម្រាប់ជាបាសិស្សគាត់បងថ្លៃសិក្សានឹងរយៈពេលមួយឆ្នាំយើងផ្ដល់ជូន 6 ខែមានថាគាត់រៀនបាន1ឆ្នាំកន្លះចប់មកឆ្នាំហើយថែមកន្លះឆ្នាំទៀតហើយបើគាត់បងសិក្សាជាមួយខាងសវណ្ណភូមិយើង 6 ខែយើងថែមជូន 3 ខែមានគាត់រៀនបាន9 ខែអញ្ចឹងណាចឹងគោលដៅដែលយើងធ្វើនេះគឺយើងចង់ជួយបន្ធូរបន្ទុកចំណាយរបស់គាត់ជារឿងសំខាន់ហើយយើងយល់ឃើញថា កូនចាំបាច់ត្រូវទទួលបាននៅការអប់រំពីសាលាទាំងក្នុងលក្ខខណ្ឌអន្តរកាលកូវីដនេះក៏ដោយក៏ត្រូវទទួលបាននៅការអប់រំដែរដោយសារវាសំខាន់ណាស់ក្មេងមិនអាចឲ្យគាត់សម្រាប់អត់ទទួលបានការអប់រំបានទេអញ្ចឹងហើយបាននឹងយើងគណៈគ្រប់គ្រងយើងទាំងអស់គ្នាបានជំរុញនាមថាយើងត្រូវតែមានការផ្តល់ជូនពិសេស ប្រធានប្រតិបត្តិនៃNTC Group រូបនោះបានបញ្ជាក់ទៀតថាក្រៅពីការផ្តល់ជូននូវអាហារូបករណ៍ពិសេសសម្រាប់សិស្សសានុសិស្សទាំងអស់ដែលទទួលបានការសិក្សាចំនួន 6 ខែដែលឥតគិតថ្លៃនិងបើកការប្រឡងសិស្សពូកែចំនួន 3,000 កន្លែងទន្ទឹមនឹងនោះសាលាបានផ្តល់អាហារូបករណ៍ជាទូទៅជូនចំនួន 30% បន្ថែមទៀតដើម្បីឲ្យសិស្សសានុសិស្សគ្រប់រូបមានឱកាសចូលសិក្សា